ប្រមុខការទូតចិនសន្យាបើកជើងហោះហើរផ្ទាល់មកកម្ពុជានិងលើកទឹកចិត្តភ្ញៀវទេសចរនិងវិនិយោគិនចិនមកកម្ពុជា លោក Wang Yi ទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិនបានអះអាងថាចិននឹងជួយលើកទឹកចិត្តទេសចរនិងវិនិយោគិនចិនឲ្យមកកម្ពុជានិងពិចារណាបើកជើងហោះហើរផ្ទាល់ទាំងអស់រវាងប្រទេសទាំងពីរ លោកបានអះអាងក្នុងកិច្ចពិភាក្សាទ្វេភាគីរវាងលោកវ៉ាងជីនិងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃកម្ពុជានៅទីក្រុងហាងជើខេត្តជីជាងសាធារណរដ្ឋប្រជាមានិតចិនពីថ្ងៃទី3ដល់ថ្ងៃទី5ខែធ្នូឆ្នាំ2021នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៅថ្ងៃទី5ខែធ្នូនេះ លើពីនេះប្រមុខការទូតចិនក៏បានសន្យាសម្រុបសម្រួលឲ្យមានការវិលត្រឡប់របស់និស្សិតកម្ពុជាទៅសិក្សានៅប្រទេសចិនវិញផងដែរចំពោះកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរដ្ឋមន្ត្រីការបរទេសទាំងពីរបានក៏សម្គាល់ដោយពេញចិត្តនឹងការរីកចម្រើននៃពាណិជ្ជកម្មទ្វេភាគីក្នុងអំឡុងនៃជំងឺរាតត្បាតសកលកូវីដ-19 ភាគីទាំងពីរក៏បានសម្ដែងការអបអរសាទរចូលជាធរមាននៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជា-ចិននិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់នៅដើមឆ្នាំក្រោយហើយបានប្តេជ្ញាចិត្តនឹងទាញយកប្រយោជន៍ឲ្យបានច្រើនពីកិច្ចព្រមព្រៀងទាំងពីរខាងលើដើម្បីជំរុញពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរឲ្យដល់10ពាន់លានដុល្លារនៅឆ្នាំ2023 លោកអបណ្ណជារដ្ឋមន្ត្រីប្រាក់សុខុនក៏បានសម្ដែងការអរគុណចំពោះការប្តេជ្ញាចិត្តរបស់មិត្តចិនក្នុងការបង្កើនការនាំចូលផលិតផលកម្ពុជាចូលទៅកាន់ទីផ្សារចិនឲ្យបានកាន់តែច្រើនថែមទៀតលោកវ៉ាងជីក៏បានបញ្ជាក់ជាថ្មីនៅការគ្រប់គ្រងរបស់ចិនចំពោះគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនិងគម្រោងដទៃទៀតក៏ដូចជាកិច្ចខិតខំប្រឹងប្រែងក្នុងការស្ដារសេដ្ឋកិច្ចក្រោយវិបត្តិជំងឺកូវីដ-19របស់កម្ពុជា